បាទសួស្តីបងប្អូនពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានសូមស្វាគមន៍មកកាន់វីដេអូគ្រូធំលេខធំបាទសម្រាប់តម្រុយឆ្នោតយួន VIP សម្រាប់ពុកម៉ែមីមីបងប្អូនដែលនិយមលេងលេខធំទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះផងដែរយើងក៏មាននៅតម្រុយលេខល្អៗសម្រាប់ចែកជូនអញ្ចឹងបងប្អូនកុំភ្លេចជួយចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននៅតម្រុយលេខល្អៗជារៀងរាល់ថ្ងៃបងប្អូនបាទយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់តម្រុយតែម្ដងសម្រាប់ឆ្នោតអឺបាទសម្រាប់ឆ្នោតអឺយួនលេខធំបាទសម្រាប់ថ្ងៃទី9បាទសម្រាប់ថ្ងៃទី9ខែ11ឆ្នាំ2025ដែលសារច្រឡំលុបអត់ហើយបាទអញ្ចឹងពុកម៉ែមីសម្រាប់ឆ្នោតយួនថ្មីមកមួយកន្លះបាទសម្រាប់ពុកម៉ែមីបងប្អូនសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីសូមពុកម៉ែមីធ្វើការលេខបាទគឺយើងយក4 16គុណនិងមួយគ្រាប់ទៀតគឺពុកម៉ែមីសូមយក9 36គុណបាទអញ្ចឹងពីរគ្រាប់នេះអាចគុណលេខបានសម្រាប់ម៉ោង1កន្លះហើយសម្រាប់ឆ្នោតយួនចាស់គឺយើងមានលេខល្អលេខច្បាស់បានលេខបុកបានគឺលេខមួយគ្រាប់ទេប៉ុន្តែតម្រូវបងប្អូនធ្វើការគុណលេខហើយលេងទាំង4ប៉ុស្តិ៍ A B C D សេវាគឺត្រឹមតែ120,000រៀលតែប៉ុណ្ណោះបងប្អូនពុកម៉ែមីងបាទប៉ុណ្ណឹងអត់ថ្លៃទេបាទបងប្អូនមីងបងប្អូនដែលចង់បានអាចធ្វើការ chat ចូល page ទាំងអស់គ្នាគឺខ្ញុំបាននឹងធ្វើការចែកជូនទៅកាន់បងប្អូនគ្រប់គ្រប់ចឹងសម្រាប់បងប្អូនដែលចង់បានលេខ VIP លេខធំមួយគ្រាប់បាទលេខ4ប៉ុស្តិ៍ A B C D បាទគឺបងប្អូនអាចធ្វើការ chat ចូល page ដើម្បីយកទាំងអស់គ្នាបានបានគឺយើងមាននៅម៉ោង4កន្លះឆ្នោតយន្តចាស់ហើយសេវាគឺត្រឹមតែ120,000រៀលតែប៉ុណ្ណោះបាទបងប្អូនឆ្នោតចិញ្ចាំទើបយកសេវាតាមក្រោយគឺអត់មានដូច page ផ្សេងគេផ្សេងទេបាទគឺគេឲ្យបងសេវាមុនប៉ុន្តែខ្ញុំអត់ទេគឺបងប្អូនយកលេខទៅលេខត្រូវទើបខ្ញុំយកសេវាតាមក្រោយបាទហើយសម្រាប់ម៉ោង6កន្លះពុកម៉ែមីបងប្អូនសូមធ្វើការលេង809គុណបាទ809គុណមួយគ្រាប់បាទហើយនឹងមួយគ្រាប់ទៀតសូមនិយាយតាមពុកម៉ែមីសូមយក267គុណបាទ267គុណអញ្ចឹងទីនេះគឺជាតម្រុយឆ្នោតបាទសម្រាប់លេខធំបាទសម្រាប់ថ្ងៃទី9ខែ11នេះបាទអញ្ចឹងបងប្អូនម៉ែមីមីកុំភ្លេចអ្នកដែលចង់បានលេខល្អសូមធ្វើការ chat ចូល page យកលេខទៅលេងទាំងគ្នាអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។